សួស្តីបងប្អូនទាំងអស់គ្នាក្នុងវីដេអូនេះដែរខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាអំពីរបៀបadd artist យើង add artist ថ្មីអ្នកទាំងអស់គ្នាអញ្ចឹងយើងចូលមក DistroKid របស់យើងមកហើយយើងយកពាក្យ upload music អានេះដើម្បីadd artist របស់យើងនេះអ្នកទាំងអស់គ្នាយើងចូលមក scroll ចុះមកក្រោមកន្លែង artist ឬក៏ band name ហ្នឹងអ្នកទាំងអស់គ្នាអានេះវាយើងចូលមកកន្លែង upload music វាមានឲ្យយើងគ្លិកកន្លែងនេះនេះឥឡូវយើងត្រូវគ្លិកវាអញ្ចឹងអាហ្នឹងពេលដែលយើង upload តែសម្រាប់ខ្ញុំមិនមានត្រូវ upload ទេខ្ញុំគាត់ចង់បង្ហាញអ្នកទាំងអស់គ្នាអំពីការ add artist បន្ថែមអញ្ចឹងអ្នកទាំងអស់គ្នានេះយើង scroll ចុះមកយកមកកន្លែង artist ឬក៏ band name នេះហើយយើងមើលនេះបើ artist របស់យើងមានមួយហើយវាចេញអញ្ចឹងអ្នកទាំងអស់គ្នាហើយវាចេញឲ្យយើងចុចសញ្ញាព្រួយខាងក្រោមចេះហើយវានឹងមានគេដាក់ថា new artist នៅខាងក្រោមហ្នឹងអញ្ចឹងយើងចុចពាក្យថា new artist ទៅហើយយើងសរសេរឈ្មោះ artist ដែលយើងចង់ដាក់នឹងឈ្មោះអីយើងដាក់មកតាមធម្មតាមកអ្នកទាំងអស់គ្នាឬក៏យើងចង់បន្ថែម artist ថ្មីកន្លែងនេះក៏គេមានសញ្ញាបូកហើយនឹងគេដាក់ថា new artist អញ្ចឹងយើងចុចកន្លែងហ្នឹងមកយើងអាចដាក់ artist បន្ថែមបានហើយអ្នកទាំងអស់គ្នាអានេះខ្ញុំឧទាហរណ៍មួយទេអានេះខ្ញុំចុចទៅវានឹងចេញប្រភេទបែបនេះអ្នកទាំងអស់គ្នា You currently plan only allow 2 artist name អានេះសម្រាប់របស់ខ្ញុំទិញ plan ទី2អញ្ចឹងplan ទី2ហ្នឹងក៏វាឲ្យយើងប្រើបានតែ artist 2ទេអញ្ចឹងគេដាក់ប្រាប់យើងដែរអ្នកទាំងអស់គ្នាបើយើងចង់បាន artist ច្រើនដល់យើង upgrade ទៅ plan ទី3អញ្ចឹងយើងបាន artist ច្រើនហើយបើ plan ទី1វិញបាន artist តែមួយទេអ្នកទាំងអស់គ្នាអញ្ចឹងនេះរបៀប add artist ថ្មីបន្ថែមអញ្ចឹងងាយអ្នកទាំងអស់គ្នានេះបាទអញ្ចឹងវីដេអូនេះខ្លីៗមានតែប៉ុណ្្នឹងបងប្អូនអរគុណច្រើន